ហើយបានជាគេនិយមប្រើជាមួយនឹងកាមេរ៉ាឡាន brand 70ម៉ៃខ្លាំងម្ល៉េះ The sun is set and now it's dark. I'm getting kinda scared. It's hard to see when lights are low. Who might be hiding there? Well, it could be a monster or a green rubber suit, a ghost or a witch or a kitten wearing boots, a spider in its web, a dragon with a sneeze, a zombie with a cold, or some really stinky cheese. And so I grab my blanket, it's cozy up in here, cozy up in here. Sing real loud, sing real loud, sing away our fears, sing away our fears. Here we go. Row, row, row your boat gently down the stream. Pop goes the weasel. Row, row. វីដេអូនេះអ្នកទាំងគ្នានឹងបាត់កង្វល់ពីកាមេរ៉ា70ម៉ៃថាតើគួរតែសម្រាប់ចិត្តប្រើវាឬក៏អត់ហើយខ្ញុំនឹងប្រាប់ពីកន្លែងដែលអ្នកទាំងគ្នាទៅតកាមេរ៉ានេះដែលគេអត់គិតថ្លៃដំឡើង ខ្ញុំចង់និយាយអំពី spec A800s ទេក៏ប៉ុន្តែខ្ញុំនឹងបង្ហាញខ្លះសម្រាប់អ្នកដែលចង់ដឹងហើយ model ដែលខ្ញុំប្រើនេះគឺមានឈ្មោះថា A800s ដែលវាមានទាំងកាមេរ៉ាមុខនិងកាមេរ៉ាក្រោយវីដេអូគឺយើងអាចថតបានដល់កម្រិត 4K ឬក៏ Ultra HD 30 frame ក្នុង1វិនាទីឬក៏មួយទៀតយើងអាចថតកម្រិត Full HD ដើម្បីស៊ីទំហំបន្ទុកតិចប៉ុន្តែខ្ញុំជឿជាក់ថាអ្នកទាំងគ្នាប្រកាសជាមិនថតកម្រិត Full HD ទេដោយសារតែកម្រិត Ultra HD ឬក៏ 4K នេះគឺវាច្បាស់ល្អគុណនឹង2 view នៅផ្នែកខាងមុខគឺវាអាចថតបានធំទូលាយខ្លាំងបើគិតទៅវាស្មើនឹង140ដឺក្រេបើនិយាយពី smartphone យើងវិញគឺយើងអាចថតបានជាទូទៅ ultra wide angle lens វាថតបាន120ដឺក្រេមួយនេះគឺវាថតដល់140ដឺក្រេអញ្ចឹងវាថតបាន view ធំទូលាយវាចាប់សកម្មភាពផ្នែកខាងមុខឡើងបានល្អបូកជាមួយនឹងកម្រិត 4K នេះទៀតគឺវាច្បាស់គ្រប់ផ្នែកដល់ game video តែម្ដងធៀបទៅកាមេរ៉ាហ្នឹងគឺវាច្បាស់ខ្លាំងជាងពេលដែលអ្នកនរគ្នាបានឃើញតែពេលដែលខ្ញុំបង្ហាញហ្នឹងទៀតក៏ប៉ុន្តែដោយសារតែកញ្ចក់ឡានដែលបាំងពីមុខវាហ្នឹងវាធ្វើឲ្យពេលខ្លះវាស្អាប់ដោយសារតែកញ្ចក់ឡានអ្នកទាំងគ្នាដឹងហើយពេលខ្លះវាត្រូវទឹកពេលខ្លះវាត្រូវដីអញ្ចឹងទៅគឺវាមើលឃើញស្អាប់ត្រង់ហ្នឹងខ្ញុំគ្រាន់តែ mention ទេបើសិនជាអ្នកទាំងគ្នាឃើញរូបភាពណាមួយដែលខ្ញុំបង្ហាញមើលទៅវារៀងព្រើខុសពីធម្មតាអាហ្នឹងគឺមកពីកញ្ចក់ឡានវាស្អាប់ដោយសារតែពេលដែលខ្ញុំបានវាមកឲ្យខ្ញុំតេស្តហ្នឹងគឺខ្ញុំចុះខេតញឹកមែនតើសម្រាប់កាមេរ៉ាក្រោយគឺវាអត់ថតបានដល់ 4K ទេគឺវាថតបានត្រឹម Full HD 25 frame ក្នុង1វិនាទីហើយកាមេរ៉ាក្រោយហ្នឹងវាគ្រាន់តែជាកាមេរ៉ាមួយដែលមានខ្សែដោតចូលនៅដុំខាងមុខហ្នឹងគុណភាពវាមិនច្បាស់ខ្លាំងទេខ្ញុំអាចនិយាយបានថាវាអាចមើលបានទុកជាភស្តុតាងនៅពេលដែលគេជិះមកប៉ះខាងក្រោយរឿងបន្ថែមពីការថតឬក៏បន្ថែមពីផ្នែកកាមេរ៉ាក្រៅពីការថតវីដេអូនៅក្នុងហ្នឹងគឺវាមានថែមជាមួយនឹងរបស់ផ្សេងៗទៀតមកយើងចែកជាផ្សេងៗទៀតដូចជាទី1 GPS built in អូខេអ្នកទាំងគ្នាអត់ត្រូវការជាមួយនឹងអ៊ីនធឺណិតដើម្បីប្រើជាមួយនឹង GPS នេះទេ GPS នេះវាមានអត្ថប្រយោជន៍មែនតើដោយសារតែអ្នកទាំងគ្នាកន្លែងឃើញអក្សរនៅកន្លែងនេះដែលមើលឃើញលេខផងអក្សរផងហ្នឹងអាហ្នឹងគឺជា coordinate សម្រាប់សម្គាល់ទីតាំងនៅពេលដែលយើងកំពុងថតហ្នឹងអញ្ចឹងយើងអាចយកលេខ coordinate ហ្នឹងទៅសរសេរចូលនៅក្នុង Google Map ហើយទៅសរសេរកុំឲ្យខុសវានឹងបង្ហាញចំទីតាំងដែលយើងបានថតហ្នឹងពិតជាលយមែនតើយើងលេខប្រកែកគ្នាថាម៉ោងនេះខ្ញុំដល់កន្លែងណាម៉ោងនោះខ្ញុំដល់កន្លែងណាហើយអញ្ចឹងវាយតែ coordinate ទៅយើងនឹងដឹងទាំងម៉ោងទាំងទីតាំងដែលយើងទៅដល់ដោយសារតែ GPS នឹងដដែលវាក៏អាចធ្វើឲ្យកាមេរ៉ានេះគឺជាឧបករណ៍ដែលអាចវាស់ល្បឿននៅពេលដែលយើងជិះបានដែរដោយវីដេអូមុនដែលខ្ញុំនិយាយអំពីកាមេរ៉ាឡានមួយ model អញ្ចឹងខ្ញុំអត់ប្រើវាដោយសារតែគុណភាពរូបភាពរបស់វាគឺប្រហែលជាមួយហ្នឹងហើយវាងាយស្រួលប្រើដូចគ្នាងាយស្រួលតដូចគ្នាហើយមួយហ្នឹងវាមានជាមួយនឹង Android Auto ទៀតប៉ុន្តែដោយសារតែកាមេរ៉ាវាអត់មានជាមួយនឹងការវាស់ល្បឿនហើយអ្នកទាំងគ្នាដឹងហើយថារឿងល្បឿននេះគឺយើងត្រូវច្បាស់លាស់ប៉ុណ្ណាយើងត្រូវតែមានភស្តុតាងប្រចាំខ្លួនឯងវាជារឿងចាំបាច់ណាមួយខ្ញុំមិនមែនជាមនុស្សដែលចូលចិត្តប្រកែកច្រើនទេអញ្ចឹងបើសិនជាមានភស្តុតាងច្បាស់ខ្លួនឯងថាប៉ុណ្ណាយើងឲ្យគេមើលប៉ុណ្ណឹងការបន្ថែមមួយទៀតគឺតាក់ទងជាមួយនឹង parking mode ដែលចំណុចហ្នឹងខ្ញុំអត់សូវប្រើទេវាអាចដើរតួជាកាមេរ៉ាសុវត្ថិភាពនៅពេលដែលយើងចតឡានចោលហើយមានគេមកអង្គើឡានយើងនៅធ្វើឲ្យអង្គើកាមេរ៉ាទៅវានឹងថតនៅផ្នែកខាងមុខហ្នឹងពេលខ្លះវាអាចមានប្រយោជន៍ដែរនៅពេលដែលយើងប៉ះអីនៅខាងមុខអញ្ចឹងក្មេងៗមកលេងឆ្កូតឡានឆ្កូតអីអញ្ចឹងយើងអត់ដឹងថាពីណាគេអ្នកមកធ្វើអាហ្នឹងគឺវាអាចថតបានប៉ុន្តែខ្ញុំគិតថាមុខងារនេះគឺខ្ញុំបិទចោលខ្ញុំអត់ប្រើទេមុខងារមួយទៀតគឺមុខងារ assist សម្រាប់អ្នកបើកបរដែលបើកខុសគន្លងប៉ុន្តែនៅពេលដែលយើងបើកមុខងារហ្នឹងវាតោះតែយើង calibrate ជាមួយនឹងគន្លងផ្លូវដែលច្បាស់លាស់មួយទើបធ្វើឲ្យវាកណនាគន្លងនឹងបាន
វានឹងជួយដាស់តឿនយើងទៅពេលដែលយើងបើកខុសកន្លងមុខងារហ្នឹងក៏ខ្ញុំអត់ប្រើដែរខ្ញុំគិតថាជឿជាក់លើខ្លួនឯងច្រើនជាងពេលដែលយើងបើកបរខ្ញុំអត់សូវជឿទៅលើការដែលវាដាស់តឿនអត់សូវទុកចិត្តឬក៏អត់សូវពឹងពាក់ទៅលើមុខងារហ្នឹងច្រើនទេតែអ្វីដែលខ្ញុំចូលចិត្តនោះគឺការដែល remote ចេញពី app ទៅកាន់កាមេរ៉ា app ចិត្តសម័យនេះគឺយើងអាច download បានទាំង iOS និង Android ហើយយើងធ្វើការ connect ជាមួយនឹង hotspot Wi-Fi ដែលចេញពីកាមេរ៉ាមកអញ្ចឹងពេលដែលយើង connect ទៅយើងបើក app ឡើងមកយើងអាច remote live ផ្ទាល់ក៏បានយើងបើកវីដេអូណាមួយដែលយើងចង់បានក៏បានក្នុងនោះគឺវាមានច្រើនអញ្ចឹងយើងអាចកំណត់ feature នៅក្នុងនោះមួយចំនួនវាមាន app អញ្ចឹងនិយាយសាមញ្ញទៅគឺយើងអាចប្រើ app ដើម្បីទាញយកវីដេអូដើម្បីយកមកប្រើបានឥឡូវខ្ញុំនិយាយពីអ្នកដែលទិញហើយគួរតែបិទកន្លែងណាបើកកន្លែងណាមុខងារនៅក្នុងហ្នឹងហើយជាមួយនឹងអ្នកដែលមិនទាន់បានទិញគួរតែមើលខ្លះដែរទីមួយគឺខ្ញុំនិយាយពី memory card បើតទិញដំបូងគឺវាមានជាមួយនឹង 64GB សម្រាប់ឲ្យយើងប្រើ free ហើយខ្ញុំគិតថា 64GB ហ្នឹងវារៀងស្ទើរបន្តិចដោយសារតែវាថតកាមេរ៉ាមុខផងវាថតកាមេរ៉ាក្រោយផងកាមេរ៉ាមុខវាទំហំដល់ទៅ 4K ធម្មតាកាមេរ៉ាហ្នឹងវាថតជាលក្ខណៈ loop 1នាទីម្ដងមួយវីដេអូ1នាទីវាស៊ី 180MB អញ្ចឹងគឺវាច្រើនដែរប៉ុន្តែខ្ញុំរកឃើញមូលហេតុមួយដែលវាធ្វើឲ្យឆាប់ពេញ memory ហ្នឹងដោយសារតែយើងបើកជាមួយនឹងមុខងារ event mode ហ្នឹងខ្ញុំគិតថាអ្នកនរគ្នាគួរតែបិទចោលព្រោះថាវាថតជា clip ផ្សេងមួយទៀតដល់ពេលដែលឡានរង្គើខ្លាំងវាចាំបាច់នៅក្នុងករណីដែលមានប៉ះពីហើយវាថតដាច់ដោយឡែកមួយ clip ចោលទុកឲ្យយើងងាយស្រួលរកមើលភ្លាមៗតែខ្ញុំគិតថាវាពិបាកត្រង់ថាដល់ពេលដែលយើងចុះខេត្តយើងចុះខេត្តគឺធម្មតាវាផ្លូវវាអត់សូវស្រួលគ្រប់ពេលវេលាទេសូម្បីតែឡើងទួលបន្តិចហ្នឹងក៏វាថតចេញមក clip ផ្សេងដែរវាអាចសេរី3កម្រិតក្នុងការដែលចាប់រំញ័រហ្នឹងប៉ុន្តែនៅពេលដែលដាក់ sensitive ទាបយ៉ាងណាក៏ដោយក៏វានៅតែ load ដែរហើយនៅពេលដែល memory ពេញ 64GB ហ្នឹងខ្ញុំពិនិត្យមើលឃើញថានៅពេលដែលបើក event mode គឺវាថតទាំងមុខទាំងក្រោយសរុបទៅខ្ទង់ 8GB ហើយកាលណាដែល memory ពេញវានឹងថតវិលជុំមានន័យថាវាលុបវីដេអូចាស់ជាងគេចោលវានឹងថតថ្មីរឿងចុងក្រោយគឺតាក់ទងជាមួយនឹង Wi-Fi នៅពេលដែលវាបើកមកគឺវាអូតូបើក Wi-Fi hotspot កន្លែងហ្នឹងក៏អ្នកនរគ្នាត្រូវការបិទដែរដោយសារតែបើសិនជាអត់បិទទេនៅពេលដែលយើងចូលទៅក្នុងឡានទូរស័ព្ទយើងវានឹងអូតូ connect ទៅកាន់ Wi-Fi របស់កាមេរ៉ានឹងរហូតចំណុចទាំងអស់នេះខ្ញុំគិតថាអ្នកដែលផលិតចិត្តសម័យមកនោះគឺគាត់ប្រកាសជាមានបទពិសោធន៍ច្រើនមែនទែនជាមួយនឹងកាមេរ៉ាដាក់នៅលើឡានដោយសារតែប្រមាណចំណុចដែលខ្ញុំលើកឡើងនេះបើសិនជាវាមិនអាចឲ្យយើងបិទបានឬក៏មិនអាចធ្វើឲ្យយើងកែច្នៃបានវាគឺជាចំណុចដែលខ្ញុំ complain ហើយអញ្ចឹងគេគិតថាចំណុចទាំងអស់ហ្នឹងអាចជាចំណុចដែល user ភាគច្រើនគេមិនចូលចិត្តអញ្ចឹងគេក៏ដាក់ជាមួយនឹងមុខងារដែលយើងអាចបិទបានអូខេកំណត់ខ្ញុំផ្ទាល់មូលហេតុធំដែលវាធ្វើឲ្យមនុស្សគ្រប់គ្នាទិញវាច្រើននិយមប្រើវាច្រើនពីដំបូងឡើយគឺប្រកាសជាមកពីចិត្តសម័យ watermark នេះឯងគេឆ្លាតមែនតើគេដឹងថារាល់សកម្មភាពដែលថតចេញពីកាមេរ៉ាឡានប្រកាសជាមានសកម្មភាពគួរឲ្យចាប់អារម្មណ៍គួរឲ្យចង់មើលច្រើនអញ្ចឹង watermark ដែលមាន logo ចិត្តសម័យឬក៏អក្សរចិត្តសម័យហ្នឹងគេមិនឲ្យយើងលុបងាយៗទេខ្ញុំគិតថាមានវិធីអាចលុបបានប៉ុន្តែខ្ញុំមើលទៅនៅក្នុងកាមេរ៉ាវាអត់មានទេហើយនៅក្នុង website ក៏មិនមានវិធីដែលធ្វើឲ្យលុប watermark នឹងងាយៗដែរកាលណាតែគេយកវីដេអូចាប់អារម្មណ៍មួយទៅបោះតគ្នាអញ្ចឹងទៅគេប្រកាសជាឃើញកាមេរ៉ាហ្នឹងវាច្បាស់ហើយដល់ពេលគេក្លែងមើលអក្សរគេឃើញថាជា brand ចិត្តសម័យអញ្ចឹងនេះគឺជាមូលហេតុធំមួយដែលគេប្រកាសជាស្វែងរក brand ចិត្តសម័យដើម្បីយកមកប្រើណាមួយនៅពេលដែលគេប្រើហើយបទពិសោធន៍ដែលគេប្រើក៏គេនិយាយតគ្នាថាវាល្អអញ្ចឹងទៅដោយសារតែទីមួយវាអត់មានអីពិបាកក្នុងការដែលយើងតម្លើងទេវាត្រូវការតែភ្លើងកតុយប្រៃមួយឬក៏ភ្លើង USB មួយហ្នឹងហើយមួយទៀតគុណភាពរូបភាពគឺវាច្បាស់ល្អតម្លៃក៏វាសមរម្យហើយសំខាន់ជាងគេវាមានជាមួយនឹង GPS built in អាចសម្គាល់ទីតាំងអាចកំណត់ល្បឿនបានទៀតអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាត្រូវការកាមេរ៉ាតដាក់ឡាននេះអ្នកទាំងអស់គ្នាអាចទៅស្វែងរកបាននៅ Mi Home ផ្លូវម៉ៅស៊ីតុងមួយទៀតគឺ Mi Home ផ្លូវ2004អ្នកដែលមើលវីដេអូនេះគឺគេតឲ្យអត់គិតថ្លៃទេជាទូទៅគេអាចគិតចាប់ពី$10ទៅ$15សម្រាប់ថ្លៃតថ្លៃដំឡើងហ្នឹងហើយវាមិនមែនមានតែមួយម៉ាកហ្នឹងទេវាមានទាំងកាមេរ៉ាមុខតែមួយក៏មានមុខក្រោយក៏មានលក្ខណៈថត vlog ក៏មានដែរតែ model ដែលខ្ញុំប្រើនេះគឺថតមុខក្រោយ A800s ចិត្តសម័យ A800s ចឹងកុំភ្លេចអ្នកទាំងគ្នាទៅឆែកមើលនៅ Mi Home ផ្លូវម៉ៅស៊ីតុងនិង Mi Home ផ្លូវ2004អរគុណជួបជាមួយខ្ញុំនៅវីដេអូបន្ត